ទរទស្សនិកជនបន្តមកកាន់ព័ត៌មានមួយទៀតនេះតកតងទៅនឹងក្រសួងសង្គមការិច្ចនិងក្រសួងអប់រំយុវជននិងកីឡាបានរួមសហការគ្នានៅក្នុងនោះក៏មានការចូលរួមពីខាងអង្គការសង្គមស៊ីវិលផងនោះគឺធ្វើការចុះទៅណែនាំដល់សិស្សានុសិស្សនៅតាមសាលារៀនឲ្យពួកគាត់យល់ដឹងអំពីសិទ្ធិធម៌សង្គមក៏ដូចជាតម្លៃស្ត្រីខណៈដែលនេះគឺជាការផ្សារភ្ជាប់មួយតកតងទៅនឹងទិវានៃក្តីស្រឡាញ់14កុម្ភៈខាងមុខដែរខណៈដែលទិវានៃក្តីស្រឡាញ់ខិតជិតចូលមកដល់មន្ត្រីនៃក្រសួងសង្គមការិច្ចសហការជាមួយក្រសួងអប់រំដោយមានការចូលរួមពីអង្គការនិតិមនុស្សធម៌ឆឺជីបានចាប់ផ្ដើមចុះអប់រំណែនាំដល់សិស្សនៅតាមគ្រឹះស្ថានសាធារណៈមួយចំនួនក្នុងរាជធានីភ្នំពេញជាក់ស្ដែងនៅថ្ងៃទី9ខែកុម្ភៈម្សិលមិញនេះបានចុះទៅអប់រំសិស្សនៅវិទ្យាល័យទួលស្វាយព្រៃនិងវិទ្យាល័យទួលទំពូងក្នុងឱកាសជួបជាមួយសិស្សនៅវិទ្យាល័យទួលទំពូងឯកឧត្តមឈូសុបញ្ញាប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកមូលនិធិជាតិជំនួយសង្គមបានបញ្ជាក់ពីប្រវត្តិនៃទិវាក្តីស្រឡាញ់ជូនដល់យុវសិស្សឲ្យយល់ច្បាស់ពីទិវានេះដែលហូរចូលមកកាន់កម្ពុជាឯកឧត្តមបន្តថា14កុម្ភៈគឺយើងគ្រប់គ្នាអាចប្រើជាថ្ងៃបង្ហាញពីក្តីស្រឡាញ់ជូនដល់ឪពុកម្ដាយជីដូនជីតាបងប្អូនសាច់ញាតិឬក៏មិត្តភ័ក្តិនិងមនុស្សជុំវិញខ្លួនចំណុច55គឺការគិតខុសប្រព្រឹត្តខុសដែលឈានទៅការលះបង់ខ្លួនប្រាណដោយសារតែជាកាដូឬក៏បាច់ផ្កាក្រោយពីអប់រំណែនាំដល់យុវជនជាសិស្សក៏មានការរៀបចំការគោរពដឹងគុណដល់លោកគ្រូអ្នកគ្រូក៏ដូចជាការជួយដល់ក្រុមអ្នកធាក់ស៊ីក្លូដែលមានវ័យចំណាស់បង្ហាញពីក្តីស្រឡាញ់ក្តីគោរពនិងការជួយគ្នាទៅវិញទៅមកក្រសួងអប់រំយុវជននិងកីឡាក៏បានចេញសេចក្តីណែនាំពីការទប់ស្កាត់សកម្មភាពមិនប្រក្រតីក្នុងទិវានៃក្តីស្រឡាញ់នៅតាមគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជនសេចក្តីណែនាំក៏មានការទប់ស្កាត់ផងដែរដោយសារតែក្រសួងអប់រំបានសង្កេតឃើញថាសិស្សានុសិស្សមួយចំនួនតូចយល់ច្រឡំថាថ្ងៃ14កុម្ភៈជាថ្ងៃបុណ្យសង្សារឬក៏ជាថ្ងៃណាត់ជួបគ្នារវាងគូស្នេហ៍ជាដើមនោះ